ជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាសារជាថ្មីទៀតហើយដោយថ្ងៃនេះដែរគឺខ្ញុំយកភេទជ្ជៈត្រាកនដដែលទេបងប្អូនទាំងអស់គ្នាហើយអឺបាត់មុខខ្ញុំមួយរយៈបងប្អូននឹកខ្ញុំដែរទេបងប្អូនទាំងអស់គ្នាហើយបងប្អូនអាច comment នៅខាងក្រោមអ្នកមួយផងបើសិនជាបងប្អូនយករង្វាន់សម្បុកកំប៉ុងត្រាកនហ្នឹងណាបងប្អូនទៅកន្លែងអ្នកលក់គេទៅយកដូចតែកន្លែងដែលខ្ញុំបង្ហាញបងប្អូនអញ្ចឹងបងប្អូនត្រូវរង្វាន់អីដែរបងប្អូនអាច comment នៅខាងក្រោមអ្នកមួយផងហើយមុននឹងអ៊ុតរង្វាន់នេះដែរខ្ញុំក៏សូមខន្តីនិងអភ័យទោសទៅដល់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាខ្ញុំនិយាយទៅលើសលួសឬក៏ពាក្យពេចន៍មិនសមរម្យអីសូមបងប្អូនអធ្យាស្រ័យនិងអភ័យអត់ទោសហើយឲ្យបងប្អូនជួយចុច Subscribe ដល់ Channel ខ្ញុំម្នាក់មួយផងដើម្បីនឹងទទួលបាននៅវីដេអូពីអ៊ុតរង្វាន់ត្រាកនទាំងអស់គ្នាបងប្អូនហើយបើមានសំឡេងរំខានអីសូមបងប្អូនអធ្យាស្រ័យផងណាបងប្អូនណាដោយសារតែខ្ញុំនៅជាប់ផ្លូវដែរទេបងប្អូនហើយឥឡូវបងប្អូនមើលទៅនេះខាងលើនេះគឺ 8A បងប្អូនឃើញច្បាស់អត់ច្បាស់ណាបងប្អូនគឺខាងក្រោមនេះលេខ12ណាបងប្អូននេះលេខ12ហើយបងប្អូនមើលតាមនឹងទៅណាបងប្អូនណាបើសិនជាបងប្អូនយកសបកកំប៉ុងដូចខ្ញុំកាន់នេះដែរត្រូវរង្វាន់នេះដែរអញ្ចឹងបងប្អូនអាច comment នៅខាងក្រោមអ្នកមួយផងតោះឥឡូវយើងកុំឲ្យខាតពេលវេលាយូរយើងអ៊ុតមើលតែម្ដងទៅអ៊ុតរង្វាន់ទាំងអស់គ្នាតោះOK ហាច់ចេញមកហើយបងប្អូនអ៊ុតទាំងអស់គ្នាមួយកំប៉ុងត្រូវមួយកំប៉ុងណាបងប្អូននេះមើលចិត្តយ៉ាមួយកំប៉ុងអញ្ចឹងក្នុងវីដេអូនេះដែរគឺខ្ញុំអឺបង្ហាញពីការអ៊ុតរង្វាន់នៅក្នុងកំប៉ុងនេះបងប្អូនអឺជួយ comment ខាងក្រោមអ្នកមួយទៅហ្នឹងហើយបងប្អូនអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយក៏ជម្រាបលាបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតនៅក្នុងការអ៊ុតរង្វាន់នៅភេទជ្ជៈផ្សេងផ្សេងបងប្អូនអាចបញ្ចេញជាមតិនៅខាងក្រោមបានចង់ឲ្យខ្ញុំបញ្ចេញយកភេទជ្ជៈអីដែរយកមកគោះអ៊ុតរង្វាន់ចែកជូនបងប្អូនទាំងអស់គ្នាមើលលេងកំសាន្តអញ្ចឹងណាបងប្អូនហើយជម្រាបលាបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន។